ចំការកាហ្វេភីដាគឺជាទស្សនីយដ្ឋានបែបធម្មជាតិដ៏ល្បីល្បាញមួយ មានទីតាំងស្ថិតនៅភូមិកៅឡាសង្កាត់សុខដុមក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីទីនេះមានភាពលេចធ្លោខ្លាំងដោយសារតែទេសភាពព្រៃភ្នំខៀវស្រងាត់និងសមុទ្រឈើដ៏ស្រស់ស្អាតជាចំណុចទាក់ទាញនិងទេសភាពដ៏ពេញនិយម មានអាងហែលទឹកយ៉ាងស្អាតដែលអាចមើលធ្លាយទៅឃើញទេសភាពព្រៃឈើនិងទស្សនាទេសភាពព្រះអាទិត្យលិចយ៉ាងរ៉ូម៉ាន់ទិកទេសភាពសមុទ្រឈើទីតាំងនោះស្ថិតនៅលើកម្ពស់ខ្ពស់ដែលធ្វើឲ្យអ្នកអាចមើលឃើញជួរភ្នំនិងដើមឈើធំធំដុះត្រួតគ្នាបែបធម្មជាតិពិតៗចំការកាហ្វេលាតសន្ធឹងអ្នកទេសចរអាចដើរកម្សាន្តនិងថតរូបលេងនៅក្នុងចំការកាហ្វេផ្ទាល់ដែលដាំដុះលើទឹកដីភ្នំក្រហមនៃខេត្តមណ្ឌលគិរី ការស្នាក់នៅបែបឡនមានបន្ទប់គេងប្រកបដោយផាសុកភាពព័ទ្ធជុំវិញដោយសួនផ្កានិងរបងឈើបែបជនបទកន្លែងលេងកម្សាន្តមានតំបន់ក្មេងលេងនិងខ្សែរត់សម្រាប់អ្នកចូលចិត្តការផ្សងព្រេង។